ាត់មិនស្រឡាញ់យើងជារឿងរបស់គាត់គាត់ដើរចេញទៅក៏ជារឿងរបស់គាត់ដែរចំណែកយើងយំសោកសឹកសួលមិនថាអ្វីតែសូមឲ្យខ្លីៗប្រញាប់ត្រឡប់មកស្រឡាញ់ខ្លួនឯងអោបខ្លួនឯងឲ្យឱកាសដល់ខ្លួនឯងចាប់ផ្ដើមថ្មីនៅអ្វីដែលជាទីពឹងពេតព្រោះគាត់ចាកចេញពីយើងទៅឲ្យយើងរស់នៅមិនមែនឲ្យយើងស្លាប់នោះឯណាក្តីស្រឡាញ់ពេតបរិសុទ្ធត្រង់ស្មោះឲ្យអ្វីឲ្យអស់មិនព្រោះហួងហែងមិនចាប់កំហុសសន្តោសលើកលែងគ្រប់គ្រងខ្លួនឯងព្រោះចិត្តផ្សេងគ្នា